នមស្ការចំពោះព្រះចិនស្រីដ៏បរិសុទ្ធដែលផ្ដល់នៅសេចក្តីបរិសុទ្ធដល់ជនមិនបរិសុទ្ធទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសេរសាគឺត្បូងអស់កាលមិនដាច់សូមប្រគេនពរចំពោះព្រះថេរានុថេរៈគ្រប់រូបទាំងឡាយនិងចម្រើនពរញោមញាតិពុទ្ធបរិស័ទមានឯកឧត្តមអ្នកញ៉ាលោកជំទាវលោកស្រីអ្នកស្រីឧបាសកឧបាសិកាទាយុទាយិកាពុទ្ធមេត្តមិត្តជនទាំងឡាយដែលមានឯកឧត្តមផ្លែកវ៉ារីនិងលោកជំទាវយីសារេរីព្រមទាំងបុត្រលោកយីកន្ធៈនិងលោកស្រីច័កសុធីព្រមទាំងបុត្រលោកផ្លែកកន្ធីនិងលោកស្រីគីសន្នីព្រមទាំងបុត្រលោកផ្លែកសុវណ្ណនិងលោកស្រីផងផលរីព្រមទាំងបុត្រនាមឈ្មោះឯកឧត្តមលោកជំទាវអស់លោកដែលខ្ញុំករណាអាត្មាភាពបានពិពណ៌នារៀបរាប់ប្រគេននិងជំរាបជូនមកនេះគឺលោកជាអ្នកម្ចាស់កម្មវិធីបុណ្យថ្ងៃនេះកម្មវិធីបុណ្យថ្ងៃនេះលោកអ្នកផ្ដើមបុណ្យបានរៀបចំនៅបុណ្យខួបគម្រប់100ថ្ងៃដើម្បីនឹងឧទ្ទិសកុសលជូនចំពោះអ្នកម្ដាយហាយរាត្រីព្រមទាំងបុព្វការីជនទាំងឡាយទៀតជាច្រើនដែលលោកបានទទួលមរណកាលទៅកាន់លោកខាងមុខហើយនោះសម្រាប់ឧបាសិកាហាយរាត្រីបានទទួលមរណកាលទៅមកទល់ថ្ងៃនេះគម្រប់100ថ្ងៃក៏កូនចៅប្រុសស្រីទាំងអស់បានប្រពៃជាកម្មវិធីបុណ្យខួប100ថ្ងៃនេះដើម្បីនឹងឧទ្ទិសកុសលផលបុណ្យជូនចំពោះអ្នកម្ដាយនាមហាយរាត្រីព្រមទាំងបុព្វការីជនដទៃឯទៀតនឹងជាច្រើនដែលលោកបានលះលោកនេះទៅកាន់លោកខាងមុខហើយនោះក្នុងកម្មវិធីមុននឹងសម្ដែងធម៌ទេសនានេះសូមរៀបរាប់អធិប្បាយប្រគេននិងជម្រាបជូនប្រកករណានិងញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់ឲ្យយល់អំពីកម្មវិធីបុណ្យ100ថ្ងៃនេះតើពិធីបុណ្យ100ថ្ងៃនេះជាបុណ្យទំនៀមទម្លាប់ប្រពៃណីមាននៅក្នុងពុទ្ធសាសនាឬក៏ជាបុណ្យនេះបុណ្យទំនៀមទម្លាប់ប្រពៃណីមកពីណាប្រញោមញាតិពុទ្ធបរិស័ទអ្នកដែលជ្រះថ្លាក្នុងពុទ្ធសាសនានេះបច្ចុប្បន្ននេះកាលណាបើមានបុព្វការីជនញាតិមិត្តលះលោកនេះទៅកាន់លោកខាងមុខហើយតែងតែប្រពៃកម្មវិធីបុណ្យគម្រប់7ថ្ងៃ100ថ្ងៃពោលច្រើនញោមញាតិពុទ្ធបរិស័ទនិយម
ប្រកម្មវិធីបន់នេះពោទូទាំងប្រទេសបណ្ដញោមញាតភាគច្រើនប្រកម្មវិធីបន់7ថ្ងៃនិង100ថ្ងៃនឹងចេះតែធ្វើតាមគ្នាជាតំណដែលត្រូវធ្វើតែពុំបានដឹងថាបន់នេះចេញមកពីប្រភពណាកើតឡើងពីប្រភពណានឹងមិនទាន់ដឹងទេពោអាស្រ័យនេះយល់ទៅតាមធម៌វិន័យរបស់ពុទ្ធសាសនាក៏ត្រូវតែអធិប្បាយបញ្យល់រៀបរាប់ប្រាប់ញោមញាតពុទ្ធបរិស័ទឲ្យយល់ដឹងអំពីបន់7ថ្ងៃនិង100ថ្ងៃនេះដើម្បីឲ្យស្របទៅតាមធម៌វិន័យក្នុងពុទ្ធសាសនាព្រោះធម៌វិន័យក្នុងពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធបានសម្ដែងបញ្ជាក់ប្រាប់ដល់បរិស័ទទូទៅទាំងបព្វជិតទាំងក្រហមកាលណាបើប្រពកម្មវិធីបន់ធ្វើកិច្ចអ្វីមួយត្រូវសិក្សាឲ្យយល់អំពីកិច្ចការងារឬក៏ពិធីបន់ដែលខ្លួនត្រូវធ្វើហ្នឹងនៅក្នុងពុទ្ធវិន័យត្រង់សម្ដែងតែអញ្ចឹងដូចជាញោមញាតពុទ្ធបរិស័ទដែលគោរពបដិបត្តិពុទ្ធសាសនាហ្នឹងទី1នឹងត្រូវសិក្សារៀននៅព្រះបរិយត្តិធម៌ដែលមាននៅក្នុងគម្ពីរបត្រៃបិដកហ្នឹងគេហៅបរិយត្តិធម៌ទ្រឹស្ដីបរិយត្តិហ្នឹងគឺទ្រឹស្ដីសព្វថ្ងៃគេថាទ្រឹស្ដីត្រូវរៀនបរិយត្តិនឹងឲ្យចេះហើយសូមយកមកបដិបត្តិនេះស្មើនឹងអនុវត្តពាក្យក្នុងពុទ្ធសាសនាលោកថារៀនបរិយត្តិចេះហើយត្រូវបដិបត្តិវោហាសប្តាហ៍ថ្ងៃដែលគេប្រើក្នុងបច្ចុប្បន្នហ្នឹងថារៀនទ្រឹស្ដីរួចសូមអនុវត្តដូចគ្នាបងផ្លែកតែពាក្យតែប្រក្លែមសារតែមួយព្រះសម្មាសម្ពុទ្ធសម្ដែងយ៉ាងដូចនេះបើសិនណាជាពុទ្ធបរិស័ទមានបព្វជិតប្រសងជាដើមញោមញាតពុទ្ធបរិស័ទមិនបានសិក្សារៀនសូត្រនៅបរិយត្តិធម៌ទេហើយមកបដិបត្តិដោយការមិនដឹងមិនយល់គ្រាន់តែធ្វើតាមគ្នាតាមគ្រូតាមម៉តពីម៉ែពីឪនឹងក្នុងពុទ្ធវិន័យហាមដាច់ខាតធ្វើដោយអត់បានចេះទ្រឹស្ដីហ្នឹងបើពួកភិក្ខុសង្ឃទៅធ្វើត្រូវអាបាត់ទុកគាត់នេះសំដែងឲ្យប្រាប់ច្បាស់លើពុទ្ធសាសនាមិនមែនសាសនាលេងទេបើបញ្ញត្តិច្បាស់ណាស់ណាបំបានរៀនទេបើដាក់នាំគេធ្វើពីសិលពីសមាធិបញ្ញាឲ្យធ្វើព្រាវតាមតែគ្នាតាមម៉តតាមគ្រូទេត្រូវអាបាត់អត់បានទេសម្រាប់ញោមញាតពុទ្ធបរិស័ទជាក្រហមគ្មានអាបត្តិអីដូចជាអ្នកបួសទេប៉ុន្តែអ្វីដែលញោមញាតប្រាថ្នាត្រូវការចាំបាននោះវាអត់បានសម្រេចព្រោះយើងមិនស្គាល់មេគេដែលត្រូវបដិបត្តិធ្វើមិននឹងបានសម្រេចនៅផលប្រយោជន៍នឹងបានម្ល៉េះហើយមាននាំអាសាបងអត់ប្រយោជន៍ខូចប្រយោជន៍ទៅទេធ្វើឲ្យតែបានរៀនចេះទ្រឹស្ដីនឹងនេះថ្ងៃណាសូមបញ្ជាក់ប្រាប់ញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាឲ្យយល់ដូចជាបន់ខួប100ថ្ងៃនេះបន់100ថ្ងៃក្តីបន់7ថ្ងៃក្តីបន់នឹងជាប្រពៃណីទំនៀមទម្លាប់របស់ចិនទេចិននៅគ្រប់ប្រទេសទាំងអស់ប្រពៃណីរបស់គេមិនមែនជាប្រពៃណីក្នុងពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូទ្រង់អនុញ្ញាតឲ្យបរិស័ទធ្វើទេអត់មានទេ
អានឹងជាប្រពៃណីប្រចិនស្អាតស្អាតវិញញោមញាតឆ្ងល់ចុះប្រពៃណីរបស់ចិនមិនខ្មែរក៏ធ្វើដែរតែស្រុកខ្មែរយើងមានតែអត់អីចិនហ្នឹងបើតាមប្រវត្តិសាស្ត្រចិនក្នុងខ្មែរហ្នឹងតិកតងគ្នាតាំងពីសម័យប្រាសាទអង្គរវត្តមហានគរម្លេះចិនធ្វើដំណើរចេញចូលមកប្រទេសកម្ពុជាតាមសំពៅតាមសំពៅដឹកនាំតំណែងចេញចូលនោះទៅមកម្ល៉េះស្រុកចិននោះវាក្របរោតែបាយពិសាកំបាំងក្រជាទីបំផុតម្ល៉េះហើយជនជាតិចិនក៏សុខចិត្តដាច់ចិត្តលះបង់ស្រុកទេសរបស់ខ្លួនធ្វើដំណើរទៅកាន់ប្រទេសណាដែលមានស្រែមានចម្ការមានបាយទឹកសម្រាប់ហូបណាអានឹងប្រវត្តិម្ល៉េះមកតែខ្លួននៃពីស្រុកចិនសក់ចិត្តលះបង់ចោលម៉ែចោលឪមកច្រើនមកតែចិនប្រុសច្រើនតែក្មេងជាងការនៅយុវវ័យហ្នឹងក៏លះបង់ស្រុកទេសចោលមកដែរមកតាមសំពៅជំនួយនេះហ្នឹងក៏ដល់មកដល់ស្រុកខ្មែរហ្នឹងក៏ប្រព្រឹត្តការងាររកទទួលកិច្ចការងារអាជីវកម្មទទួលទានណាប៉ុន្តែមិនរៀបរាប់ឲ្យហោហែទៅពីរឿងចិនមកស្រុកខ្មែរជាងហ៊ានទី1ទៅអីប្រកខូចពេលវេលាក៏កណ្ដារៀបរាប់ទ្រូតែចិនហ្នឹងមកនៅស្រុកខ្មែរគាត់រកទទួលទានប្រកបអាជីវកម្មទៅក៏ចម្រើនលូតលាស់ដោយត្រឹមធនរបស់ប៉ុនគាត់ហ្នឹងគាត់នៅស្រុកគាត់ក៏ក្រដល់មកដល់ស្រុកយើងមានរបស់រកគាត់ខំប្រឹងប្រែងជាទីបំផុតខំប្រឹងប្រែងជាងយើងម្ចាស់ស្រុកទៅទៀតนั่นគាត់មានទ្រព្យសម្បត្តិសល់តែមានទ្រព្យសម្បត្តិដែរដល់ពេលវេលាដែលត្រូវនៅគូសកលគូសកលនៅស្រុកខ្មែរមានកំមុំចិនណាមានកំមុំខ្មែរមានកូនកំមុំខ្មែរហ្នឹងបើអញ្ចឹងគាត់មកស្ដីដណ្ដឹងកូនកំមុំខ្មែរហ្នឹងជាគូសកលអានឹងជាវកាត់មកកណាត់ចិនមកកណាត់ខ្មែរដល់មានកូនមកគេថាកូនកាត់ចិនកូនកាត់ចិនមកតដល់កូនកាត់ចិននឹងមានកូនឯទីគេថាចៅកាត់ចិនចៅកាត់ចិនចៅទូចៅលួតចិនណាវាមានខ្មែរមកកណាត់ចិនមកកណាត់ណាហើយវាប្រពៃណីកាលណាមានបុព្វការីជនអនិច្ចកម្មទៅខាងចិនដល់7ថ្ងៃគេសែនម្ដងគេសែនអត់មានធ្វើពិធីឲ្យតាមពុទ្ធសាសនាទេគេទៅសែនធ្នោហ្នឹងបើដល់គ្រប់49ថ្ងៃគេធ្វើម្ដងទៀតអានេះចិនសោះដល់គ្រប់100ថ្ងៃគេធ្វើម្ដងទៀតប្រពៃណីរបស់ចិនមានតែ3ប៉ុណ្ណឹងឯងបុព្វការីជនដែលលះទៅមានតែ3ដល់ផុតរំលងពីនោះទៅក្រាន់តែមួយឆ្នាំគេទៅធ្វើឆេញមេងភ្នោតែម្ដងទេប៉ុន្តែមិនប្រព្រឹត្តតាមពុទ្ធសាសនាតាមពិធីចិនគឺសែនព្រេនភ្នោនឹងឯងណាសែនព្រេនទៅមានយកជ្រូកខ្វៃយកអី1 2ទៅសែនហ្នឹងសែនភ្នោរំលឹកម៉ែឪស្លាប់អស់ជ្រូកទៅទៀតអស់មិនអត់ទៀតទេនេះបបាក់គាត់អានោះបើសិនយើងគិតទៅណាដល់អញ្ចឹងទៅដល់វិចេតយាកាត់មកចៅចិនកាត់ចិនទៅកាន់ពុទ្ធសាសនាហើយប្រម៉ែខ្មែរដល់អញ្ចឹងពិធីវាមាន2 7ថ្ងៃសែនតាមចិនម្ដងឆាសែនតាមចិនផងនឹងនិមន្តព្រះសង្ឃមកធ្វើទាននោះផងវា2ចូលគ្នាអញ្ចឹងបើដល់យូរទៅចាយាទៅវាដាច់អីចិននឹងអស់លេងនៅខ្មែរសោះដល់ខ្មែរសោះចង់មានសែនណាយធ្វើ7ថ្ងៃខួប7ថ្ងៃ100ថ្ងៃ40
9 ថ្ងៃលែងមានណា49ថ្ងៃមានតែចិនសតទេសម្រាប់ខ្មែរកាត់ចិនមានតែ7ថ្ងៃនិង9ថ្ងៃ7ថ្ងៃនិង100ថ្ងៃមានប៉ុណ្ណឹងឯងប៉ុន្តែអត់មានសែនភ្នោសែនអីទេនិមន្តព្រះសង្ឃមកធ្វើទានក៏ប្រគិនផត្តាប្រគិនចំពោះព្រះសង្ឃនិមន្តព្រះសង្ឃស្វាជាយព្រះសត្វបកករណាពិធមបាំងស្គលតាមប្រពៃណីយើងថានិមន្តព្រះសង្ឃមកដាណាបាំងស្គលហ្នឹងពិធីដាបាំងស្គលនេះធ្វើបន់នៅទិជូនចំពោះបុព្វការីនេះតាមពុទ្ធសាសនាថាបន់តិខេណានុបទានពុទ្ធសាសនាតិខេណានុបទានឬក៏ថាសង្កេតាតិខេណានុបទានសង្កេតាតិខេណានុបទានបានន័យថាគេធ្វើទានចំពោះព្រះសង្ឃឬធ្វើតិខេណានុបទានគេឧទ្ទិសគេបញ្ជូនគេផ្សាយបុណ្យដែលគេធ្វើនឹងជូនដល់បុព្វការីជនដែលលះលោកទៅកាន់លោកាមុខហើយពុទ្ធសាសនាថាបុណ្យតិខេណានុបទានឬក៏សង្កេតាតិខេណានុបទានប៉ុន្តែសម្រាប់តិខេណានុបទានរបស់ខ្មែរយើងក្នុងតាមព្រំអានពុទ្ធសាសនាគេប្រពធ្វើតែថ្ងៃណាដែលបុព្វការីជនលោកទទួលអនិច្ចកម្មហ្នឹងតែតើលោកទទួលអនិច្ចកម្មនៅថ្ងៃប្រមាណរួចប្រមាណកើតខែណាដល់រវិលទៅមកខូបដល់មួយថ្ងៃខែនៅវិញគេធ្វើមកខូបហ្នឹងឯងថ្ងៃដែលកើតទទួលមរណកាលហ្នឹងអានេះតិខេណានុបទានប្រពៃណីរបស់ជាតិយើងហ្នឹងធ្វើនោះវាស្រោបទៅតាមបុណ្យវិសាខបូជាដែលញោមញាតិពុទ្ធបរិស័ទយើងទូទាំងប្រទេសតែងតែដល់ថ្ងៃ15កើតខែពិសាខហើយតែងតែធ្វើបុណ្យវិសាខបូជាអញ្ចឹងវិសាខបូជាហ្នឹងបានន័យថាបូជាខែវិសាខថ្ងៃ15កើតខែវិសាខហ្នឹងគេបូជាថ្ងៃ15កើតខែវិសាខគេឲ្យឈ្មោះថាអញ្ចឹងប៉ុន្តែអត្តន័យនៃបុណ្យវិសាខបូជាគឺគេធ្វើរំលឹកកាលថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូទ្រង់ប្រសូតទ្រង់បានត្រាស់ដឹងជាសព្វញ្ញូពុទ្ធទ្រង់បរិនិព្វានព្រះសម្មាសម្ពុទ្ធថ្ងៃដែលប្រសូតបានត្រាស់ជាពុទ្ធបរិនិព្វានថ្ងៃ15កើតវិសាខដូចគ្នាទាំងអស់ខុសតែឆ្នាំទេនឹងដែលយើងនិយមធ្វើបុណ្យវិសាខបូជាគឺរំលឹកកាលដែលថ្ងៃព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតទ្រង់បានត្រាស់ទ្រង់បរិនិព្វានយើងយកថ្ងៃហ្នឹងយើងមកធ្វើតិខេណានុបទានទៅតាមលំអាននឹងឯងនឹងសូមយើងញាតិជ្រាបអញ្ចឹងណាទៅធ្វើបុណ្យខួបយើងគឺមកខួបបុព្វការីបុគ្គលនោះអនិច្ចកម្មថ្ងៃណាខែណាទៅដល់វិលចេះមកជុំក៏មកខួបគេធ្វើបើយើងមិនសូវបានប្រព្រឹត្តទៅទៀងទាត់ដូចជាបុណ្យវិសាខបូជាទេជាងកាលធ្វើបានតែ2 3ខួបទៅក៏បញ្ញាទៅរហូតដល់ទៅ5ខួប6ខួបបានធ្វើម្ដងក៏មាននឹងសូមជម្រាបចឹងតែសម្រាប់ចិនគេធ្វើពិធីសែនព្រេនទាំងអស់តាមប្រពៃណីចិនហើយវាមិនមែនជាប្រព្រឹត្តទៅតាមបែបពុទ្ធសាសនាទេទំនៀមទម្លាប់ប្រពៃណីរបស់គេដូនតារបស់ប៉ុនគេខាងចិននោះតែយើងហ្នឹងយើងបដិបត្តិទៅតាមលំអាននៃពុទ្ធសាសនាគ្រាន់តែយើងប្ររពយកថ្ងៃណាដែលបុព្វការីលោកអនិច្ចកម្មស្លាប់ទៅនោះដល់មួយថ្ងៃនោះយើងធ្វើដូចយើងរំលឹកថ្ងៃពុទ្ធយ៉ាងដែរប៉ុន្តែតាមពិតទៅក្នុងគម្ពីរពុទ្ធសាសនាលោកមិនសំដៅ
ទៅលើថ្ងៃដែរបុព្វការីជនលោកអនិច្ចកម្មទទួលមរណកាលទៅកាន់លោកបានធ្វើទេថ្ងៃណាក៏ធ្វើបានដែរអានឹងវិញនិយាយពីពុទ្ធសាសនាសតពីព្រោះឃើញបញ្ជាក់នៅក្នុងបុត្រាបុត្រីកូនប្រុសកូនស្រីដែលត្រូវសង្គ្រោះដល់លោកឪពុកអ្នកម្ដាយរបស់ខ្លួននិងព្រះសម្មាសម្ពុទ្ធលោកបញ្រៀនចឹងឲ្យសង្គ្រោះចំពោះមេត្តាបិតារបស់ខ្លួនទី1ឲ្យកូននឹងចិញ្ចឹមបីបាច់ថែរក្សាឪពុកម្ដាយក៏ចាស់ហើយទី2មេត្តាបិតាលោកចង់បានអីបំណងចិត្តចង់បានអីឲ្យកូនប្រសើរទៅជួយបំពេញបំណងដែលគាត់ចង់បានហ្នឹងក៏ឲ្យបានសម្រេចទៅតាមទឹកចិត្តរបស់គាត់ទី3ឲ្យកូនចៅប្រុសស្រីថែរក្សាលំអានប្រពៃណីវង្សត្រកូលរបស់គាត់ឲ្យល្អកុំឲ្យធ្លាក់ចុះវង្សត្រកូលរបស់គាត់ជាអ្នកមានសាសនាពុំមានមេត្តាករុណាចំពោះជីវិតជំវិញខ្លួនបាក់មានការធ្វើទានធ្វើសិលជាដើមគេហៅថាពូជពងវង្សត្រកូលដ៏ល្អយើងកូនប្រុសកូនស្រីក៏បីថែរក្សាកុំឲ្យធ្លាក់ចុះលំអានគិតយ៉ាងណាត្រូវថែរក្សាប្រពៃណីយ៉ាងនោះទី4យើងត្រូវគោរពនៅពាក្យទូលមានព្រានបដៅរបស់ព្រះលោកដែលលោកធ្លាប់ទូលមានយើងប្រាប់ពីសេចក្តីល្អអាក្រក់យ៉ាងណាត្រូវចាំឲ្យច្បាស់ហើយយើងយកមកអនុវត្តប្រចាំជីវិតរបស់យើងនៅពាក្យទូលមានព្រានបដៅរបស់លោកហើយយកអវាទហ្នឹងទៅទូលមានកូនចៅយើងបន្តទៅទៀតទី4ទី5កាលណាបើលោកលះលោកទៅកាន់លោកខាងមុខហើយក៏បីឧស្សាហ៍ធ្វើផលបន់ធ្វើតិកេណានុប្រទានឧទ្ទិសជូនទៅលោកឲ្យបានញឹកញយនេះឲ្យបានញឹកញយអានេះបានមិនចាំតែមួយខួបទេអញ្ចឹងមកខួបគឺយើងធ្វើរំលឹកឲ្យនឹកឃើញថ្ងៃដែលកើតអនិច្ចកម្មទេតែតាមពិតលោកឲ្យធ្វើឲ្យញឹកញយតែការធ្វើដល់ញឹកញយជាការញោមខ្លះក៏មិនយល់ច្បាស់ទៀតទេយីធ្វើបន់ឯណាបានញឹកញយមកគេធ្វើតិកេណានុប្រទានម្ដងនេះបរិស័ទចង់ដល់100ចំណាយប្រាក់រាប់តលានដុល្លារងាយណាស់នឹងមានទ្រព្យទៅបានធ្វើញយថាការធ្វើទានឧទ្ទិសជូនទៅបុព្វការីជនមិនចាំតែមានកម្មវិធីច្រើនយ៉ាងនេះទេយ៉ាងនេះយូរធ្វើបានតែម្ដងទេតែដល់ញឹកញយសូម្បីតែព្រឹកឡើងមានប្រសង់និមន្តមកបិណ្ឌបាតដាក់បាតប្រគេនលោកមកវេពីរវេក្នុងបាតក៏បន់ដែរបើធ្វើអីក៏បន់ដែរតិចតួចក៏ជាបន់ដែរមានញោមញាតិណាមានវត្តណាចាឃោសនាកសាងកុដិសាលាវិហារឬក៏មានលោកអ្នកណាសាងស្ពានសាងថ្នល់មន្ទីរពេទ្យសាលារៀនអីសតតែជាបន់ហ្នឹងឬយើងដើរទៅឃើញពួកស្មុំយាយចកអ្នកជារាជពិការសំទានយើងមានមេត្តាយើងចែកទានទៅ4-500រៀលមកប៉ុណ្ណឹងក៏ជាបុណ្យដែរគេនឹងមិនចឹងកាលណាយើងបំពេញរួចហើយយើងត្រូវឧទ្ទិសនៅបុណ្យដែលយើងធ្វើជូនដល់បុព្វការីជនអានឹងជាបុណ្យដែរបងឲ្យបានញឹកញយថាធ្វើឲ្យត្រូវតែឧទ្ទិសជូនទៅគាត់នេះបានញឹកញយយ៉ាងបងនឹងសំញាមញាពុទ្ធបរិស័ទជ្រាបបញ្យល់អំពីបុណ្យ100ថ្ងៃនិងតិកណានុប្រទានហ្នឹងបងឲ្យបានយល់ច្បាស់ថាតាមប្រពៃណីខ្មែរយើងកើតអនិច្ចកម្មថ្ងៃណាយើងធ្វើថ្ងៃនោះបើចិន7ថ្ងៃ45ថ្ងៃ100ថ្ងៃប៉ុន្តែដោយសម្ដែងប្រាប់ខាងក្រោយឲ្យត្រូវធ្វើឲ្យបានញឹកញយនៅក្នុងសង្ឃៈទៅ5យ៉ាងដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងទុកឲ្យកូនប្រុសកូនស្រីនោះសង្គ្រោះ
ដល់ពុបការយជនដែលលះលោកទៅខាងមកបាននឹងសំងាយយល់ឲ្យច្បាស់ណាបងយល់ឲ្យច្បាស់បានជាពុទ្ធបរិស័ទប្រកបដោយបញ្ញាបើធ្វើអីដែលខ្វះបញ្ញាអូយពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកអត់សរសើរទេណាញោមណាលោកមិនសរសើរទេមិនសិនព្រះអង្គនៅលោកស្ដីបន្ទោសទៅធ្វើអីต้องលងងខ្លោងចឹងតើធ្វើអីដោយបញ្ញាហើយបញ្ញាហ្នឹងចែកយល់ពីបញ្ញាទៀតពាក្យថាបញ្ញាជាភាសាបាលីភាសាសំស្ក្រឹតថាប្រាជ្ញាភាសាខ្មែរថាសេចក្តីដឹងទូទៅអ្វីដែលញោមដឹងថាបញ្ញាអ្វីដែលមិនដឹងវាអត់បញ្ញាអត់ដល់ញោមញាធ្វើប៉ុន7ថ្ងៃ100ថ្ងៃនេះវាអត់ដឹងហេតុផលគេអត់ដឹងបញ្ញាវាអត់មានបញ្ញាទេស្រាប់បានទេអាត្មាសំដែងបញ្យល់ញោមយល់នោះបញ្ញាកើតមានដល់ញោមហើយនឹងតួបញ្ញាហ្នឹងបានពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធហាមដាច់ខាតធ្វើអីដែលមិនរៀនមិនសូត្រដោយល្ងងខ្លាំងគឺហាមអត់ឲ្យធ្វើទេគ្រោះថ្នាក់ធំណាស់បើធ្វើអីដែលមិនដឹងហ្នឹងវាអត់ដល់ទិសដៅអ្វីដែលយើងចាំបាននោះឥឡូវបណ្ដឹងយ៉ាឥឡូវសំដែងមកពីកម្មវិធីបុណ្យហ្នឹងពុបហេតុដែលកើតកម្មវិធីបុណ្យ100ថ្ងៃនឹងគតិកេណានុបទានថ្ងៃនេះបុណ្យនេះកើតឡើងនៅលើទឹកចិត្តរបស់កូនចៅប្រុសស្រីប្រសាបង្កើតទាំងអស់បងដែលមានជីវិតរស់នៅបច្ចុប្បន្ននេះជាជនដែលមានបញ្ញាអានេះគេមានបញ្ញាហើយបងយល់ឃើញគុណឧបការៈគុណកិច្ចការងាររបស់លោកឪពុកអ្នកម្ដាយជាដូនជាតារបស់ខ្លួននឹងដែលលោកបានធ្វើការងារដ៏ល្អដ៏កម្រមកលើកូនចៅប្រុសស្រីទាំងអស់គ្នាអានឹងហៅបញ្ញាឲ្យបានមើលឃើញចាជនដែលអត់បញ្ញាមើលអត់ឃើញទេកើតមកក៏កើតមកជាមនុស្សក៏រស់តែម្នាក់ឯងទៅមិនឃើញថាខ្លួននឹងមានហេតុមានបច្ច័យមកពីអ្នកណាជាពុបហេតុដែលឲ្យមានយើងនោះអត់បានគិតចឹងទេនោះពួកជនអត់បញ្ញាយើងអ្នកមានបញ្ញាយើងឃើញពុបហេតុថាយើងអាចកើតមានយើងគឺមានលោកឪពុកម្ដាយយើងជាហេតុលោកឪពុកម្ដាយយើងមានម៉ែឪគាត់ជាចតាយើងជាហេតុដែលវាឲ្យកើតតនេះចឹងម្ល៉េះបុគ្គលទាំងអស់នេះវាសត្វតែមានគុណដល់គ្នាបានទទួលនៅការងារដ៏ល្អអំពីគ្នាអត់ដែលយើងកូនប្រុសកូនស្រីរបស់លោកឪពុកអ្នកម្ដាយយើងជាផលឪពុកម្ដាយយើងជាហេតុយើងនឹងកើតពីហេតុនឹងឯងមកផលហេតុដែលឲ្យយើងកើតមកតើបានជាផលតើអ្នកហេតុដែលបង្កើតយើងលោកនឿយលោកលំបាកដោយសារយើងនឹងបបណ្ណាណាពេលលោកឪពុកអ្នកម្ដាយរបស់យើងជាផលវាមានឪពុកម្ដាយក៏ជាហេតុមកទៀតបន្តគ្នាក៏បីបាច់ថែរក្សាការពារតំណតគ្នាអ្វីជាការងាររបស់ពលលោកធ្វើមកលើយើងនោះហើយគេហៅថាគុណនោះបើលោកមិនយកចិត្តទុកដាក់មិនថែរក្សាមិនស្រឡាញ់មិនអប់រំទូមានយើងក៏បានទៅជាកូនដ៏ល្អវាមិនបានទៅជាមនុស្សដ៏ល្អដែរនឹងជាកិរិយាដែលលោកសង្គ្រោះយើងហើយញោមញាតិគិតមើលមកយើងកូនរបស់ម៉ែឪយើងមួយវាអាត្មាសំដែងក៏សំដែងទេតាមពិតញោមញាតិនឹងក៏កូនរបស់ម៉ែឪនោះខ្លួនឯងក៏មានកូនតមានចៅតទៀតហើយគណៈរំលឹកញោមគិតមើលបាទយើងកើតមកតែថ្ងៃយើងប្រសូតមករហូតដល់យើងមានគូមានសកលអាយុជាង20ឆ្នាំ
តាមម្នាក់យើងបរិយើងប្រើប្រាស់គ្រឿងបរិភោគឧបភោគរបស់លោកឪពុកអ្នកម្ដាយយើងអស់បណ្ណាទៅម្នាក់ហ្នឹងចាំបើលោកឪពុកអ្នកម្ដាយក៏មានកូនដល់ទៅ5យើងគិតមើលតើគាត់រកត្រឹមរកសម្បត្តិលំបាកយ៉ាងណាយកមកទំនុកបំរុងជាកូនប្រុសស្រីរបស់គាត់ហ្នឹងណាអាហ្នឹងសេចក្តីលំបាកតស៊ូងាប់រកអានឹងកូននឹងជាកិរិយាដែលគាត់ត្រូវសង្គ្រោះនឹងជាពុទ្ធិការបស់ប្រពន្ធលោកបញ្រៀនឲ្យម៉ែឪនៅសង្គ្រោះកូនហ្នឹងឯណាបញ្រៀនឲ្យម៉ែឪសង្គ្រោះកូនដោយវិធីណាខ្លះហ្នឹងនេះបានលោកបញ្រៀនកូនឲ្យសង្គ្រោះម៉ែឪវិញបណ្ណកិរិយាដែលសង្គ្រោះទៅវិញទៅមកសម្រាប់មេដាសង្គ្រោះកូនហ្នឹងមិនតិតងនឹងការចិញ្ចឹមបីបាច់មិនចិញ្ចឹមដោយគ្រឿងឧបភោគបរិភោគនិយាយពីការទូលមានព្រានបដៅរឿងមហូបអាហារអត់និយាយដែរណានិយាយពីទូលមានព្រានបដៅទី1នៅតាមមេដាបេដានេះត្រូវអប់រំកូនប្រុសកូនស្រីរបស់ខ្លួននឹងឲ្យប្រព្រឹត្តសេចក្តីល្អធ្វើល្អដោយកាយដោយវាចាចិត្តរបស់ខ្លួនហ្នឹងឲ្យល្អមានបែបមានបទជាលក្ខណៈរបស់សពបរោះមនុស្សល្អហ្នឹងទី1ទី2ហាមកុំឲ្យកូនប្រុសកូនស្រីធ្វើអំពើអីអាក្រក់ឃើញកូនធ្វើអីអាក្រក់ពោលវាចាវោហាដែលវាមិនល្អមិនភាសាសពរកក៏បីហាម5ទូមានកុំឲ្យធ្វើណែណាអានឹងទី2សង្គ្រោះទី3កូនចម្រើនលូតលាស់លំមទទួលការសិក្សារៀនសូត្រអក្សរសិល្ប៍ជាបានក៏បីនាំកូនចូលទៅកាន់សាលារៀនអានឹងធំបំផុតជីវិតរបស់មនុស្សទៅចូលសាលារៀនគឺទៅសន្សំបញ្ញាទៅបណ្ដោះបញ្ញានឹងឲ្យវារីចម្រើនឡើងមនុស្សយើងកើតមកមានពូជបញ្ញាជាប់សាច់កើតមកប៉ុន្តែបញ្ញារបស់មនុស្សរីចម្រើនលូតលាស់បានដល់ណាតែទៅសារៀនសូត្រអក្សរសិល្ប៍ទៅមកពង្រីកបញ្ញាឲ្យរីកបានបើមិនបានរៀនសូត្រទេបញ្ញាអត់មានរីកបាននៅតែក្តៀបនៅនឹងឯងផងហ្នឹងចឹងបានតែការរៀនសូត្រនេះសំខាន់បំផុតក្នុងកិរិយាដែលលោកឪពុកអ្នកម្ដាយត្រូវសង្គ្រោះកូនក្នុងលក្ខណៈទី3ហ្នឹងអាហ្នឹងចឹងធំមកបាទគឺត្រូវសន្សំបញ្ញាមិនងាយទេណាបងឥឡូវនិយាយទៅណែឲ្យពឹស្ដារតែសញ្ញាផងឲ្យញញើបានយល់ភូមិសិក្សាសាលារៀនដែលរដ្ឋាភិបាលនៅលើសកលលោកគេបង្កើតឲ្យមនុស្សរៀនសម្រាប់ប្រទេសកម្ពុជាយើងរៀនក៏ជាថេរវិលាដែលរៀន20 ឆ្នាំគិតពីថ្នាក់ទី1ថ្នាក់ស្រៈអស្រៈអាកខដល់ឆ្នាំទី2ត្រូវឆ្លងជាឆ្នាំទី1លោកធៀបដូចជាត្រើយសមុទ្រខាងអាយត្រើយសមុទ្រដល់ឆ្នាំទី2ទូកឬសំពៅធ្វើដំណើរចេញពីឆ្នាំទី2ចេញមកត្រូវចេះធំជាអចេះដឹងជាងឆ្នាំទី1តែឆ្នាំទី3អាដំណើររបស់ទូកសំពៅច្រងមកវាចេញផុតពីជ្រាំមកណាចេះតែធ្វើដំណើរឆ្លងកាត់សមុទ្របើសិនណាជារៀនបានត្រឹមវិទ្យាល័យហើយក៏ឈប់ទៅវាតែដល់ត្រូវទេបុរាណនោះថាអើយលិចទូកណ្ដាលសមុទ្រអានឹងលិចទូកណ្ដាលសមុទ្រវាមិនតែដល់ត្រូវ
រៀនបានត្រឹមវិទ្យាល័យឲ្យឈប់ណាបើអានឹងដូចលេចទូកណ្ដាលសមុទ្រអញ្ចឹងបើរៀនតទៀតដល់បរិញ្ញាបត្រអនុបណ្ឌិតហើយឈប់បុរាណថាអើយចិត្តដល់កំពង់ក៏ឡងទូណាអាហ្នឹងចិត្តដល់កំពង់ឡងទូសួរថាណាទៅកំពង់ថាកំពង់គឺបណ្ឌិតណែរៀនឲ្យកូនរៀនដល់បណ្ឌិតអានេះដល់ត្រាយខាងនេះអីណាបើធ្វើសមតែបានថ្នាក់បណ្ឌិតបានថាដល់ត្រាយដល់កំពង់អាមួយលេចទូកណ្ដាលសមុទ្រអាមួយចិត្តដល់កំពង់ឡងទូមកដឹងចាបើចឹងទៅម៉េចលោកពុកអ្នកម្ដាយបញ្យល់កូនរបស់ខ្លួនណែនាំឲ្យខំឆ្លងឲ្យដល់ត្រាយយ៉ាងឆ្លងឲ្យដល់ត្រាយបញ្យល់ពីការសិក្សាប្រយុវវ័យកុមារវ័យកុមារវ័យមានធ្វើអីគ្រឿងទ្រព្យសម្បត្តិគ្រឿងឧបភោគបរិភោគលោកឪពុកអ្នកម្ដាយរកឲ្យខ្លួនឯងការងារក្នុងវ័យហ្នឹងមានតែរៀនប៉ុណ្ណឹងឯងមានតែរៀនមកមុខប៉ុណ្ណឹងបើចឹងខំឲ្យរៀនសូត្រគឺមិនបញ្យល់កូនឲ្យបានរៀនសូត្រឆ្លើយដល់ត្រាយអានេះជានាទីយ៉ាងព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាមេត្តាបិតានេះជាគ្រូទី1របស់កូននោះព្រះលោកសម្ដែងគ្រូទី1គ្រូនៅសាលានោះគ្រូទី2ដែរតែយើងជាពុទ្ធបរិស័ទយើងមានតែដឹងថាព្រះពុទ្ធថាយើងជាគ្រូរបស់កូនទី1ណាអត់ទាំងដឹងសោះតែនឹងបើវាខបើសិនយើងដឹងថាអើយព្រះពុទ្ធលោកថាអញជាគ្រូទី1របស់កូនប្រកាសជាលោកគ្រូនឹងខំបង្ហាត់បង្រៀនកូនណាអានេះជាពុទ្ធប្រាប់តាំងនេះមកទៅធ្វើយ៉ាងណាណែនាំបញ្យល់កូនណាថាកូនកំធ្វើដំណើរឲ្យឆ្លងដល់ត្រើយនៃសមុទ្រនៅឲ្យផុតកុំឲ្យលេចទូកណ្ដាលសមុទ្រឬចិត្តដល់កំពង់ទៅលងទូទៅឆ្លងឲ្យដល់កំពង់នោះដល់ត្រើយអានេះបានមានសេរីសុខស្ដីព្រោះវិជ្ជាក៏ធ្វើឲ្យយើងមានបញ្ញាអាបញ្ញាវិជ្ជានេះជាដុំពេជ្រពុទ្ធលោកតាមបុគ្គលដែលមានបញ្ញាគឺមានដុំពេជ្រហើយយើងយល់យល់ថាត្បូងពេជ្រគេត្រូវការណាកប់ក្នុងដីជំរឿប្រមាណ100ម៉ែត្រគេតាមរហូតដែរនេះញ៉ាំថាបញ្ញាជាដុំពេជ្របញ្ញាជាពន្លឺលើលោកហើយបើសិនណាឲ្យកូនរៀនសូត្រដល់ត្រើយដល់ថ្នាក់បណ្ឌិតហើយมันព្រួយទេដូចជាឲ្យទ្រព្យឲ្យសម្បត្តិឲ្យយស័ក្តិសេរីសួស្ដីអីនៅក្នុងនោះស្រេចនៅនឹងអីទេយើងអត់ព្រួយអត់ខ្វល់នឹងជាគុណធម៌ដ៏ធំបំផុតសម្រាប់ជីវិតរបស់មនុស្សណានេះអាទី3ប្រពុតឲ្យណែនាំទៅម៉េចបញ្យល់កូនឲ្យឆ្លងដល់ត្រើយពេលរហូតដល់រៀន10ឆ្នាំ2ដងណា20ឆ្នាំ2ទសវត្សរ៍ណាបងមិនរឿងស្រួលទេបើសិនណាមិនពេញចិត្តមិនយល់តម្លៃការសិក្សាក៏វៃចោលទៅយល់បានខំរៀនបានបញ្ញវន្តដូនតាយើងនឹងលោកដាស់តឿនពួកអ្នករៀនហ្នឹងទៀតជួយរុញជួយជំរុញណែនាំទៀតលោករៀបជាច្បាប់បញ្យល់ថាអ្នករៀនទាំងឡាយប្រយ័ត្នរាយមេឃប្រុសក្តីសល់វល់ណាតើសល់វល់ចិត្តវាបែកណាបើវាអត់មូលក្នុងការរៀនបែកទៅនេះតិចចំទៅនេះជាអ្នករៀននេះប្រុសក្តីសល់វល់ត្រូវខំមាត់រៀនចំណេះសកលពាក្យថាខំមាត់គឺអត់ធន់តស៊ូហើយវាលំបាកឲ្យបានខំមាត់ហ្នឹងត្រូវខំមាត់រៀនចំណេះសកលចំណេះសកលចំណេះទូទៅនៅក្នុងសាលារៀនណាត្រាតែបានដល់ត្រើយត្រានវិទ្យាណាដល់ត្រើយត្រានដល់ត្រើយហ្នឹង
ត្រៃត្រានវិទ្យាជាត្រឹមវិទ្យាជាភាសាសំស្ក្រឹតនោះវិទ្យាល័យអនុវិទ្យាល័យភាសាសំស្ក្រឹតបល័យថាវិទ្យាយ៉ាបល័យថាវិទ្យាសំស្ក្រឹតទៅវិទ្យាបើគេយកពាក្យវិទ្យាមកប្រើវាពីរោតែវិទ្យាល័យបើថាវិទ្យាល័យដូចស្រាលតែបានដល់ត្រៃត្រានវិទ្យាយ៉ាងឲ្យដល់ត្រៃត្រានវិទ្យាអ្នកមានទ្រព្យស្រាប់អភិតវិជ្ជាមិត្តភ័ក្តិផងនេះគេច្រើនមើលងាយមានទ្រព្យសម្បត្តិតែខ្វះវិជ្ជាក៏មិនខ្ពង់ខ្ពស់ដែរនឹងទី3នោះសំខាន់បំផុតធ្វើម៉េចលួងលោមណែនាំកូនប្រុសស្រីឲ្យតស៊ូបរិបាលនឹងជាកិរិយាដែលលោកពុកអ្នកម្ដាយសង្គ្រោះកូនទី3ហ្នឹងមែនចាអញ្ញេអស់ទៅយ៉ាងសំដែងអស់យ៉ាងរឿងណាពីសង្គ្រោះដល់ទី4សង្គ្រោះកូននឹងចម្រើនលូតលើវ័យវឌ្ឍនាការល្មមនឹងមានគូសកលបានហើយក៏បីលោកឪពុកអ្នកម្ដាយនឹងរកគូសកលឲ្យកូនអត់មានឲ្យកូនដើររកខ្លួនឯងទេដល់បានទេញោមណាអញ្ចឹងញោមអ្នកមានកូនកំមុំកូនកន្លោះនឹងហាមតែពុទ្ធលោកអត់ឲ្យកូនឯងដើររកគ្នាខ្លួនឯងទេថ្ងៃនេះប្រាប់ឲ្យដឹងហើយបងពុទ្ធយើងអ្នកកាន់ពុទ្ធសាសនារឿងអីមិនបដិបត្តិទៅតាមពុទ្ធណាអញ្ចឹងអ្នកថាម៉េចអ្នកដែលមិនយល់ថាពុទ្ធតឹងតែងមិនឲ្យកូនគ្នាមានសេរីភាពដើរជ្រើសរើសខ្លួនឯងបិទមុខគ្នារៀបរៀងឲ្យធ្វើថាបើសិនណាយើងយល់ពីបញ្ញារបស់ពុទ្ធយើងអត់ថាពុទ្ធហួងហែងរៀងទេប្រកាសជាឲ្យតម្លៃពុទ្ធលោកថាយុវវ័យកំមុំកន្លោះមើលមិនគ្រប់ជ្រុងទេមើលតែមួយជ្រុងទេឲ្យតែកលេសទៅឃើញរូបរាងល្អស្អាតពើសម្បុរល្អក៏សម្រេចថាយកហើយអត់បានមើលគ្រប់ជ្រុងទេអញ្ចឹងណាតែសម្រាប់មេដាបេដាលោកមើលគ្រប់ជ្រុងមើលតាំងពីរូបសម័យខ្លួននឹងរូបរាងចរិយាមេរយាទកម្រិតវប្បធម៌អីលោកមើលនៅលោកសំឡឹងដល់ទៅពុយពងវងត្រកូលនៅទៀតមិនមើលទេមើលគ្រប់ជ្រុងតែកំមុំកន្លោះមើលតែមួយជ្រុងទេអានឹងប្រយ័ត្នឥឡូវប្រពៃណីនេះដូនតាយើងយកមកប្រើគ្រប់គ្នាហើយចង់បាត់បង់ហើយទទួលវប្បធម៌អឺរ៉ុបវប្បធម៌របស់អឺរ៉ុបនេះអត់ស្រួលទេណាញោមណាអត់ស្រួលទេយើងពិនិត្យមើលយាយតាយើងដែលម៉ែឪក៏រកគូសកលឲ្យក៏រសាគ្នាទៅតែចាំងប់មិនងាយមានអាណាបាក់មេដែរទេនេះអារកខ្លួនឯងនេះអូពបែកបាក់មេដែរទៀងក៏ពេញទៅស្រុកពេញទៅភូមិមិនរកខ្លួនឯងដោយបុរាណលោកថាប្រាក់រោធូចាយឆាប់អស់ប្រពន្ធរងងាយឆាប់បែកបែកបាក់បុរាណលោកថារួចស្រេចអស់អារោធូក៏រកខ្លួនឯងហ្នឹងឲ្យទុកតួនាទីហ្នឹងឲ្យលោកពុកអ្នកម្ដាយក៏រកឲ្យពុកម្ដាយរកឲ្យហ្នឹងមិនមែនគាត់ទៅចាប់ចំដៃបិទភ្នែកយកមកការទេគាត់សម្លឹងនំពេញមើលតាមពិតទៅលោកពុកអ្នកម្ដាយតកូនគាត់ពេញរូបពេញរាងយ៉ាងក៏សម្លឹងមើលហើយបើគាត់មិនប្រាប់អ្នកណាសម្លឹងមើលកូនអ្នកស្រុកអ្នកភូមិឬកូនអ្នកណាគេស្អាតល្អសមរម្យណាស់មានពុយពងល្អក៏សម្លឹងទុកបានគាត់ប្រាប់កូនដល់នំម៉ែសម្លឹងឃើញកូននេះនៅគេសមរម្យល្អពុយពងគេល្អកូនឯងទៅមើលបើត្រូវចិត្តម៉ែពុកទៅតាកតងឲ្យគឺតែប៉ុណ្្នឹងទេតែបានហើយអាហ្នឹងនៅលើញោមមកលើក្លុកគ្រូទី1ដែរមិនការពារកូនកុំឲ្យទៅរកគ្នាវាខ្លួនឯងតែបានហើយ
អាហ្នឹងយើងលោកគ្រូហើយក៏ប្រពន្ធគ្រូទី1ហ្នឹងហើយក៏អាហ្នឹងចាហើយសួរថាគ្រូទី1បញ្រៀនកូនណាម៉េចយើងដឹងហើយបើអារឿងរ៉ាវទាំងអស់នោះឆ្លងកាត់គ្រប់តែគ្នាតាបើឆ្លងកាត់យើងឆ្លងកាត់មុនកូនរួចអស់ហើយយើងដឹងថាអាយុ4 5ដណ្ដប់វាចូលចាំដល់យុវវ័យហើយប្រាប់កូនទៅរឿងកិច្ចការអានេះយើងមានរឿងអីទៅត្រូវលៀកព្រោះយើងលោកគ្រូយើងនិយាយប្រាប់កូនយើងទៅយើងមានទៅបរិហារកណ្ដាលសាធារណជននេះណានិយាយស្ងាត់ខាត់នឹងកូនយើងហ្នឹងកិច្ចខ្លះយើងត្រូវនិយាយស្ងាត់អាណែនាំកូនអាត្មាបញ្ជានេះប្រពន្ធអាត្មាថាតាមប្រពុតទេណានឹងហើយព្រោះយើងជាលោកគ្រូប្រយ័ត្នយើងមិនបានបង្រៀនកូននឹងឲ្យចេះដឹងមានចរិយាមានរៀនអបប្រព្រឹត្តទៅតាមកន្លងទៅដល់ល្អបណ្ដោយឲ្យកូនទៅជាស្ទាវទំនើងប្រទេសផ្ដាហ្នឹងអាហ្នឹងមិនកំហុសកូនទេណាកំហុសលោកគ្រូហ្នឹងឯងខ្លះឃើញក្មេងស្ទាវច្រឡំកាមទៅជេរក្មេងតែអាក្មេងស្ទាវច្រឡំកាមបើអើនគ្មានដឹងអីទេជេរនោះអត់ត្រូវទេសួរតែជេរយ៉ាងម៉េចបានត្រូវជេរមិនបានត្រូវជេរលោកគ្រូហ្នឹងប៉អាត្មាមិនដែលជេរកូនអាត្មាជេរតែម៉ែអាត្មាថាម៉ែវាមិនចេះបដៅទេបានកូនវាអញ្ចឹងហ្នឹងខុសក៏ត្រូវអាត្មាជេរអញ្ចឹងណាបានប្រពន្ធនោះថាម៉ែអើជាគ្រូទី1បានលោកគ្រូល្អកូនសិស្សវាល្អហើយស្រាប់បានទេញោមណាឃើញក្មេងណាច្រឡើបើច្រឡំកាមកុំជេរកូនជេរម៉ែវាថាអាកូននេះម៉ែវាមិនចេះបដៅដល់បានទេហើយវាមានហេតុផលអញ្ចឹងហើយមកឯនេះបញ្រៀនច្រើនណាស់ណាបងហើយអ្វីដែលបញ្រៀននេះអាត្មាថាតាមពុទ្ធទេនិយមមិនមែនពោហាបញ្ញាអាត្មាគុំសរសើរអាត្មាអត់ទេអាត្មាថាតាមពុទ្ធទេនាំមកប្រាប់ញោមណាហ្នឹងយ៉ាងអានេះសង្គ្រោះទី4នឹងយ៉ាងហើយបុរាណលោកប្រាប់ទៀតប្រាប់មនុស្សប្រុសនឹងចង់បានប្រពន្ធលើថាទេពីមើលក្រែងក្សត្រាមើលរិទ្ធទេហ៊ានមើលចេស្តាជាងមើលអំពើអំពីហត្ថាទោះយកភរិយាមើលនេះរំនៅទៅបីចង់បានភរិយាតាមគេទៅមេដល់ទៅផ្ទះគេឲ្យឃើញទៅដល់ផ្ទះឃើញទាំងអស់សម្រាប់អ្នកមានបញ្ញាណាទៅដល់ឃើញរបៀបរៀបចំទ្រព្យសម្បត្តិក្នុងផ្ទះគេយ៉ាងណាគេសម្អាតតុបតែងយ៉ាងណាឪពុកម្ដាយគេប្តីប្រពន្ធគេនិយាយទៅកាន់គ្នាយ៉ាងណាគេនិយាយទៅកាន់កូនចឹងមើលឃើញទាំងអស់ប្របុរាណតែក្រៅដល់ក្នុងទៅឃើញការងារអត់ដឹងដល់ចិត្តដល់កំណត់កំណត់របស់គេនឹងបុរាណបានចឹងនឹងបានប្រាប់នៅកំឡោះចង់បានប្រពន្ធអីតាមទៅមើលផ្ទះសុំគេទៅលេងផ្ទះទៅបង្រៀនដល់កំឡោះចឹងទៀតនឹងសំមិនរឿងលេងទេប៉ជីវិតណាត្រូវឲ្យរៀនសូត្រឲ្យចេះដឹងច្រើនអានេះលោកសង្គ្រោះទី4ដល់ទី5រៀបចំឲ្យកូនមានគូសកលឲ្យត្រូវចែកទ្រព្យសម្បត្តិឲ្យជាចំបញ្ចប់កិរិយាសង្គ្រោះ5ហើយតែរៀបចំមានគូសកលឲ្យត្រូវចែកគេមរតកទៅចែកមិនប្រមាណទាប្រមាណគោមេប្រមាណអីតាមមានណាញោមណាទៅចែកនឹងប្រពន្ធលោកបញ្រៀនកិរិយាសង្គ្រោះអានឹងឯងបតសត្វតែជាគុណឧបការៈរបស់ព្រះលោកបានយើងត្រូវដឹងគុណលោកហើយការដឹងគុណនេះបើការតបគុណនេះវាមាន2ទៀតទី1គេថាតបគុណខែភ្លឺធ្វើបន់ខែភ្លឺមួយតបគុណខែងងឹតធ្វើបន់ខែងងឹតតបគុណខែភ្លឺគឺក្នុងពេលដែលលោកមានជីវិតរស់នៅហ្នឹង
พอได้อาตมาสำแดงอย่างปีโคนสังตรองเมียดาไปดาปรามยาตีมวยกุญแจมลงนั่งไงลงเมียนวิจักเจริญกรรมเกลียวลำบากเธอไอ้ก็เป็นมันกาดและตรังเจมสังตรองนั่งกุญแจมลงไอ้ขนมมงคลละซอสปปุ่นโลสำแดงแต่เกะระยะบำราณเอาเมียดามวยเกะระยะบำราณเอาใบดามวยเนี่ยเอาปุ่นนางมวยสิ่งใดสังเคราะห์ดอกโกนนึงปกป้องระบบรุ่นของมวยกางเงี้ยได้มันจะบอกจะบอลมวยอันนี้เชื่อมันกวนสำหรับยืนกันนะอันนั้นเราก็น้องลูกเป็นเรียนเลยเอายังสังเคราะห์นะเมื่อติดตรงน้องปกป้องระบบมนุษย์สังคมระบบมนุษย์ต้องเอาสำหรับพุทธศาสนาอันนั้นตีปรามเมียดาไปได้เจ้าปนังไงก้อนแต่ยังปกป้องจุยไงจะเป็นตำหนอัดปบาทนาเตียนเตียกุนบ่มนายไอปีนาเต้โปรเรียนนายปปนลปันเรียนได้ขลุ่นอย่างนี้วิเงยสรุปจังปัญจบยังอัดดังไอเสนตะดังตัวจันยมนั่นถ้าปปนลปันเรียนไม่เอาไอช่วยไม่ของก้อนปันเรียนก้อนเพื่อไม่มาอัดดังไอดังตัวถึงไม่ดังเมื่อกันพุทธศาสนาไอบ่อัดดังไอสอนนั่นสอนไอยงเยเจริญนะกรธนะอ้อมโดยชิมเมียดาไปด่าเตียนก็เรารู้ยังเช่นกันอันนั้นเธอปนแค่ลื่นตอบคนแค่เลื่อยชุมใบนมจิมในแล้วก็เพนกันเมื่อคืนที่ชี้ก็ลืมก็ตัวโยไปเยื่อตัวปลาเยอะก็คืนให้สบายจัดเรียงกลุ่นอันนั้นก็เธอปนแค่ลื่นบานบนหน้าเพื่อมาดองบานมาดองมารอยดองบานมารอยดองมาเปิ้นดองบานมาเปิ้นดองอันนี้ก็บอลแคบลือแต่บอลแคบลือยังเพื่อต่างการโลกร้อนเอาปัญหาคล้างโลกไม่เอาร้อนเอาก็บานเพื่อเตียก็ได้บอกอัดเตียมอปีบุกคนแล้วบอกอัดปัญญาเวียนมันเคยคนระบาดโลกมันไม่เคยคนเตะอัดบานตอบคนในโลกเตะอันนั้นวิจารณ์เราไปเรียนโลกเรียกบังนี่ตัวมรณะการต่อการโลกางมุกไอ้น่าตะคนน่าว่าอัตเลยจะน่าตะนักระลังจังบ้านเลยเอาโลกเนี่ยมาจัดดำบางไงก็ทพูดจมพวกปปการอะไรเจนน่าตะนักเคยกันเรียนโลกนั้นน่าตะนักเคยคนกันบ้านเจียนเมียนบนไงน่ะอันนี้เกี่ยวกับบนแข่งเงินตอบคนแข่งเงินเมื่อมายังเมียนมือเนี่ยเคยงาโลกปุ๊กเนี่ยมาได้จะโดนจะตาก็มันดังกัดเต่าเนาทานนาตีนายังนึกโลกก็มันดังเต่ารอยนาได้ไหมตามพุทธศาสนาเมียนแต่ทุเตกันนานปเตียนสายจูนตโลกนะยังปนกาบสายจูนตโลกในที่ก็อัดประกอบไปเป็นมนมอยเงียดนึกค่ะไอ้แต่เธอบนเอาตึกจูนแต่จะโดนจะตามไม่เอาประกอบจะลุกเนี่ยเมียนคนบ้านตัวครบแต่เอาตึงนะไอ้อัดเต้นนะไงนะเราอัดเตะอัดเชบ้าอัดประกอบเชบ้านเตะจูนกับบ้านดอนจูนกับบ้านดอนเมนเด็กบนแค่พลื้ออ้อยบ้านครบแต่อ้อยในขนมพุทธศาสนาอันนึงลุกมวยเย็นโยมแต่ถ้าเราเมียนจิมเนื้อถ้าอ้อยแต่ตื้อจูนแล้วบานเราตะกาเอาตื้อนั่งลบเช่นพอปุ่นเราทำมันประกอบเต้จูนกับบานดอนจูนกับบานดอนสุดท้ายไอ้บานดอนถ้าบานเนี่ยได้สลับตัวตะกาขนมพุ่มเลยเราตัวบ้านตะกาขนมพุ่มได้มันกู้ตัวบ้านอดอายนั่งบนเราสำแดงเนี่ยแต่การพุ่มตัวบ้านแต่การพุ่มตัวบ้านอดสำหรับเอาตื้อนี่นะแต่โยมเย็นเอาตื้อบอลอันประกอบทาบุคคลแต่โยมเอาตื้อเอาตัวลูกเนี่ยหนึ่งบ้านตัวอัดประกอบได้นะสุดท้ายประจำบ้านมันประกอบยังทำไมถ้าเต้นั่งตามพุทธศาสนาแต่เยะท่ากรรมระบสัตเตเนี่ยมาข้างนั้นเราตกการเอากันไล่ในตัวบ้านอย่างไอ้เธอไม่อันนั้นยะตากรรมเปิดไอ้กลุ่นเธอแต่สำหรับยืนเนี่ยเธอเน่าตาบานอย่างไอ้เนี่ยเน่าตัวบ้านยืนเน่าตาบานเห็นไหม
បានទី1គឺភាពដឹងគុណកតញ្ញូក៏ដឹងគុណលោកក៏បានបណ្ដែរហើយបើយើងបានបំពេញទានទីប្រគិនផាត់តាហាចំពោះព្រះភិក្ខុសង្ឃធ្វើទានបានទាំងពីរនឹងឯងតែអ្នកមកខាងអត់ប្រកបទេតែយើងគឺបាននឹងសូមឲ្យយើងងាកជ្រាបត្រង់ហ្នឹងបានបញ្ជាក់ប្រាប់ថាពុទ្ធសាសនានេះទាក់ទងតែនឹងមនុស្សទេញោមញាតិពុទ្ធបរិស័ទពុទ្ធសាសនាគ្មានទាក់ទងនឹងខ្មោចទេមិននឹងចាំមួយទៀតដែរពីមុនញោមញាតិឲ្យតែឃើញមនុស្សស្លាប់គេមុនប្រសងទៅសូត្រទៅស្មានតែប្រសងទៅសូត្រទៅឲ្យខ្មោចនឹងស្ដាប់ខ្មោចមានទីជាតិណាស្ដាប់អានឹងខុសមួយទៀតហើយពុទ្ធសាសនាមានទាក់ទងឲ្យនឹងខ្មោចទៅតែសោះទាក់ទងតែនឹងមនុស្សរស់ចាញ់យកមកមនុស្សស្លាប់ទៅមនុស្សរស់តាគេទៅនិមន្តប្រសងមកសូត្រទៅអត់មានខ្មោចខ្លួនឯងទៅនិមន្តប្រសងមកសូត្រឯណាមនុស្សរស់គេទៅនិមន្តមកអើខ្មោចដែលស្លាប់ទៅហើយមានអីហ្នឹងស្ដាប់ធ្វើបានទ្វា5របស់មនុស្សភ្នែកជាទ្វា1តិចជាទ្វា1ច្រមុះជាទ្វា1ដាតជាទ្វា1កាយជាទ្វា1សម្រាប់ទទួលដឹងនៅអ្វីហ្នឹងដោយរូបមកប៉ាំភ្នែកយើងដឹងថារូបអីដឹងដោយសារភ្នែកបល័យថាចក្ខុវិញ្ញាណសំឡេងអីមកប៉ាំតិចយើងដឹងសូរសំឡេងអីបល័យថាសោតវិញ្ញាណដឹងប្រតិជាក្លិនឈ្ងុយឆ្ងាញ់អីក្អូបអីមកប៉ះនឹងច្រមុះយើងដឹងថាក្អូបឈ្ងុយឆ្ងាញ់គេហៅខៀនវិញ្ញាណដឹងប្រច្រមុះរសជាតិអាហារប្រៃជូរហើយយ៉ាងណាមកប៉ះដាតយើងដឹងអានេះគេជីវហាវិញ្ញាណដឹងប្រដាតកាយរបស់យើងស្អីមកប៉ះខ្យល់អីមកប៉ះតិចក្តៅអីមកប៉ះយើងដឹងហ្នឹងគេកាយវិញ្ញាណមនុស្សយើងមុននឹងជីវិតវិញ្ញាណជីវិតនេះស្លាប់ទៅទ្វា5ហ្នឹងស្លាប់អស់មុនហើយបិទចិត្តអស់មនុស្សចិត្តស្លាប់ទទួលយកពន្លឺរូបអីបានសម្ដែងទទួលបានជាមកក៏ទទួលក្លិនបានរសជាតិដាតទទួលបានកាយណាប៉អីវាងាប់អស់មុនណាបានជីវិតនោះបង្ហើយចុងក្រោយគេមានអីស្លាប់បានអត់ទេស្លាប់បានទេញោមណាឬអាត្មាថាពុទ្ធសាសនាមិនតិក្នុងខ្មោចចាហោមិនចឹងមិនចេះស្លាប់បានអត់ទេទៅខ្មោចទាកតនទៅនឹងមនុស្សរស់ពីព្រោះយើងរៀនសូត្រទៅក្នុងគម្ពីរបត្រៃបដកមិនឃើញកន្លែងទៅណាធ្វើដែលពុទ្ធលោកសម្ដែងទៅក្នុងខ្មោចរត់ទៅទេសោះឃើញសម្ដែងសម្រាប់ទៅក្នុងមនុស្សច្បាស់ណាស់ចា៎បើអញ្ចឹងពុទ្ធសាសនាទាក់ទងទៅនឹងមនុស្សរស់ទេតើបានទេញោមណាទាក់ទងនឹងព្រះអង្គទូលមានព្រានបដៅមនុស្សទេអញ្ចឹងធ្វើដែលព្រះអង្គសម្ដែងឲ្យ84000ធម្មខណ្ឌណាអត់មានព្រះវិន័យជាតួសិលព្រះសូត្រជាតួសមាធិហើយនឹងការសំបន់ផ្សេងធ្វើសេចក្តីល្អផ្សេងព្រះអភិធម្មជាតួបញ្ញាមានព្រះសមាធិបញ្ញាសម្រាប់តែឲ្យមនុស្សលោកទេមនុស្សមានជីវិតរស់នៅតែយកព្រះធម៌ព្រះអង្គមកអប់រំខ្លួនរបស់យើងណាសិលសម្រាប់អប់រំកាយវាចាយើងឲ្យស្អាតសមាធិសម្រាប់អប់រំចិត្តយើងឲ្យស្ងប់ឲ្យមានពន្លឺបញ្ញាធ្វើឲ្យយើងដឹងអ្វីនឹងសពទូទៅអាក្រក់ល្អអីទាំងអស់នោះមានបញ្ញាឯងយកមកទាក់ទងទៅនឹងមនុស្សរត់មនុស្សយើងកើតមកពីកំណើត
ngâm vô sẽ cái đây là ngon một hòn bụi là ngon chớp mà ta riêng sau ta ban bà nhà riêng là cả miền là với cả một bị cầm na cài về cha chát sai chớp đôi cái lẽ từng cái lẽ cứ kêu sao mòn cứ kêu sao mộc cổ cài về cha chát nó pin chát ta nông bừa cả sự cái đây cả tôi chỉ ra cứ pin chát từng mà là hai ban bộ sa sama sa pun lu sầm đen thừa tốt sẽ là những một sầm cài về cha những ở xa ở về cho bà cả sama thi ở một ấp rung chất ở xa trong ở chất nông việc cầu vai viên vân bộ đà rô lưng rau pin na pin em cho chồng nó ông samaปัญญาทำให้ยังยอดดังเอาไว้ตูเต๋อเชียร์บอลออกตุกเงียบปนยมมาสมาอาดจ้ะเธอระบาดพุทธอ้อยมโนยมมาสมาอาดกายวิจารจัดรุนไอสะอาดเตะบานยกเธอระบาดพุทธมาอบรมเต็นนั่งแต่ปปริอัคระโดยกายโดยวิจารติเจริญสับแบบสัญญานั่งสามอันยงเงียเชียร์ปนังโดยพระอรหันต์เชียร์สาวะระบอบพระสัมมาสัมพุทธนั้นโลกบาลกำจัดกิเลสโกรธเกลียดเราโดยกายวิจารลุกโดยเซลโลกกำจัดกิเลสเช่นกันดาเลยเราต้องจัดกรบจัดโดยสมาธิโลกกำจัดกิเลสเช่นละเอ็นโปรดได้สงบขนมจัดนั้นโดยปัญญาสำหรับเลี้ยงกำจัดกิเลสอ้อยสะอาดการนาเวียสะอาดกิเลสอ้อยมนุษย์เนอะแต่เชื่อมนุษย์สับบรอหายเนี่ยสงบคืออัตเพิ่มเปลือกกระแต่สะอาดเปลือกกระไปทำมันตรีขนมเปลือกกระชีเวียงเปลือกกระอัตเพิ่มแต่ได้ปูสับปะรดแต่ไปออกกิเลสต้องชอบเปลือกกระแต่กิเลสเมียนเพิ่มเปลือกกระเมื่อบาพุทธศาสนาติตรงตั้งนังมโนสังคมมโนเตยอมยัดกันมาได้จะสังฆะเธอได้เมตตาไปดาสังเคราะห์ก้อนนึงโกนสังเคราะห์เมตตาไปดาเธอในทั่วเอาปุ๊บมาได้หนึ่งก้อนนึงเมียนวิสาสะสนัดสมาดอลคเนียนังคเนียกรุบคเนียตะวิงตะเมาดันเชียงหายสอบสันได้เพียบเวกาดอลอะไรเราปุ๊บหนึ่งก้อนมาได้หนึ่งก้อนนึงไอ้จังอะไรสำหรับประเดี๋ยวประปวนทีประเดี๋ยวเราเอาสังเคราะห์ประปวนปรามยางประปวนสังเคราะห์ปรามยางเราเวียงเพียกีตั้งปีสันได้เพียบกันเนี่ยประเดี๋ยวประปวนดังปอกโกนสอสกเพียมังกรในชีวิตได้ผลนั่งสังกัดเตอปรามยางยังอยากเกิดมาเอาโกนนั่งปุ่มมาได้สันได้เพียบนั่งกันเนี่ยประเดี๋ยวประปวนสังเกตขนองรงวงครูซาเนี่ยสงบตั้งสัตปูสับบราตั้งละเมียนเนี่ยนามเมียนตุกเมียนปรุยเตยังนะบนนามเมียนให้นาตุกหลังเนี่ยดอกตีนั่งช่วยสังเคราะห์เนี่ยต่างๆนั่นไงนี่สำหรับพระพุทธศาสนาโยมสนับปานเนี่ยได้ไม่จะมัดจะห่อจังนะหรือจะห่อเตียงสนับบ้ายังการประรอต้องพลิกแบบมันคำเชียร์เยี่ยมมาในโยมคำมาเป็นยนโยมไอ้เคยเป็นพระพุทธศาสนาหนึ่งไอ้สนบานได้ไอ้คำมาเนี่ยนะประเมินแต่โยมเรียกพุทธบริษัทกันพุทธศาสนามันก็เปียตุ้มเมียนเป็นบดาวหรือว่าพระพุทธศาสนารุ่ยมวยตีนพระพุทธศาสนาในอัดเมียนติโตนงปิธีบูมสูงบันสรันได้นะโยมอัดเมียนได้นะ
ពុទ្ធសាសនាអត់មានទៅទីពឹងអីសូននៃរាយប្រព្រំអីអត់មានទេណាញោមណាអត្តទេសោប៉ុន្តែក្នុងបណ្ដាញោមញាណអ្នកកាន់ពុទ្ធសាសនាឃើញទៅទីពឹងតែអីសូននៃរាយប្រព្រំនឹងឯងឃើញទៅទីពឹងចឹងអានោះមានពុទ្ធសាសនាណាយើងពុទ្ធសាសនាយើងត្រូវទីពឹងបរតនត្រ័យរបស់យើងគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃអីសូននៃរាយព្រំជារតនត្រ័យក្នុងសាសនាព្រាហ្មណ៍ទេតាមបានទេអីសូននៃរាយព្រំសត្វទេវតាយើងមិនដែលឃើញផងអ្នកកាន់សាសនាព្រាហ្មណ៍មិនដែលឃើញរតនត្រ័យរបស់ខ្លួនទេស្គាល់តែឈ្មោះទេឈ្មោះរបស់រតនត្រ័យរបស់សាសនាព្រាហ្មណ៍អីសូននៃរាយដឹងតែតាមពួកព្រាហ្មណ៍ដែលជាមនុស្សទេតាមពេទ្យពួកព្រាហ្មណ៍ហ្នឹងក៏មិនដែលឃើញព្រះដែរបងក៏នាំមកប្រាប់បរិស័ទមនុស្សហ្នឹងតែបរតនត្រ័យក្នុងពុទ្ធសាសនាគឺមនុស្សព្រះពុទ្ធជាមនុស្សព្រះធម៌ជាទ្រឹស្ដីពាក្យទូមានរបស់ព្រះពុទ្ធមានតែឈ្មោះតែអត់មានរូបទេបើព្រះពុទ្ធមានរូបព្រះធម៌មានតែនាមឈ្មោះព្រះសង្ឃនេះព្រះសង្ឃនេះណាវាតែជាមនុស្សដូចយើងដែរប៉ុន្តែព្រះសង្ឃមានពីរពួកហៅអរិយសង្ឃព្រះសង្ឃសាវកនឹងលោកបរិនិព្វានអស់ផុតពូជឲ្យចំមានហើយនៅស្ងៃនៅតែសម្បតិសង្ឃសង្ឃដែលសន្មត់លោកនៅមានកិលេសដោយតែញោមញៀនចឹងដែរមិនទាន់អស់កិលេសទេសម្បតិសង្ឃតែយ៉ាងណាក៏ដោយក៏លោកមានគុណបំណាច់ទៅលើបរិស័ទទាំងអស់ព្រោះព្រះសង្ឃជាស្រែបុណ្យយ៉ាងណាញោមណាព្រះសង្ឃជាស្រែបុណ្យដូចពួកព្រះសង្ឃជាប្រតិជននោះមិនបានបដិបត្តិអីត្រឹមត្រូវដូចជាអរិយសង្ឃទេវាតែលើលោះហាខ្លះតែបានទេញោមណាបានតែមានញោមញាក្លានឹងច្រើនលើកទោសព្រះសង្ឃដោយហួសហេតុពេកលេងជ្រះថ្លានឹងព្រះសង្ឃបើលេងជ្រះថ្លានឹងព្រះសង្ឃហើយយើងមានរតនៈឯណាជាទីពឹងអត់ទេពុទ្ធបរិនិព្វានផុតហើយព្រះធម៌នៅតែក្នុងគម្ពីរមានព្រះសង្ឃដែលមានរូបជាស្ដែងហើយជាស្រែបុណ្យប៉ុន្តែបើសិនណាញោមមិនយល់ពីការគោរពក្នុងសង្ឃក៏ខកខូចប្រយោជន៍ដែររឿងព្រះសង្ឃលោកធ្វើអីខុសទើសតែងរឿងបលោកតែលំបានចែកបាបមកញោមទេអានឹងបាបតែខ្លួនលោកតែបានទេញោមណាអានឹងមួយហើយបើញោមគោរពព្រះសង្ឃគោរពតែព្រះសង្ឃហើយកុំគោរពបុគ្គលតែបានទេតែគោរពបុគ្គលវាជាប់ជាពាក្យហ្នឹងហើយយើងគោរពព្រះសង្ឃគឺគោរពចំពោះអ្នកបួសទូទៅជាវងរបស់អ្នកបួសថាសង្ឃយើងអត់គិតណាមិនទេគិតបងអ្នកបួសយើងគោរពទេចំពោះសង្ឃកុំឲ្យវាទៅជាបុគ្គលហើយព្រះសង្ឃជាស្រែបុណ្យសម្រាប់ញោមញាតិញោមបច្ច័យទាំង4នឹងយកមកសាបព្រោះក្នុងស្រែទៅដើម្បីបានកុសលផលបុណ្យដល់ញោមញាតិវិញព្រោះអញ្ចឹងបើអត់ប្រសងក៏គ្មានអីតំណាងពុទ្ធសាសនានឹងមិនមានអីមើលឃើញស្ងាត់ស្គាល់ពុទ្ធសាសនាគាត់តែសាបប្រសងហ្នឹង